ខ្ញុំអាចសួរនាំបានណាខ្ញុំអត់មានដេកសួរនាំបានឡាយជុំតិចថ្ងៃ15កើតឆ្លើយទៅនោះមួយថាថ្ងៃ15កើតខែវេសាខនាងសុជាតាប្រគេនមកធុបាយ័តព្រោះរឿងបានរឿងបនដើមជ្រៃបានកូនប្រុសក្នុងរឿងនេះមើលទៅគឺកូននោះបានមកពីការបនតែមិនវិញមែនទេបានមកពីប្តីគាត់គាត់អត់ប្តីគាត់ទៅបនបានមកពីណាមកពីប្តីគាត់នោះណាកន្លងមកគាត់បនតាំងពីយូរតែអត់ទាន់បានមានប្តីដែរនៅមួយគ្នាដែរបនតាំងពីយូរតែអត់ទាន់បានដល់ពេលដល់ថ្ងៃមួយវាបានវាជាធម្មតារឿងធម្មតាអ្នកមានគ្រួសារអ្នកខ្លះពីរបីឆ្នាំគាត់ចង់បានកូនទាន់បានទេដោយសារសុខភាពផ្នែកប្តីមិនដឹងផ្នែកប្រពន្ធមិនដឹងវាអត់ទាន់ដំណើរផលដល់ពេលវេលាដែលវាត្រូវបានក៏វាបានហើយនាងសុជាតាហ្នឹងគាត់មានទលាប់បនស្រន់យ៉ាងយូរហើយតាមការជឿរបស់គាត់ហ្នឹងគាត់ជឿថាមានទេវតានៅដើមឈើហ្នឹងហើយមានឥទ្ធិពលឲ្យគាត់បានកូនមិនឬមិនមែនមិនដឹងទេគាត់ជឿអញ្ចឹងប៉ុន្តែក្នុងគណៈដែលគាត់ជឿអញ្ចឹងគាត់បានលើស្ងៀមអត់អត់ទេគាត់នៅមានប្តីគាត់គាត់មានប្តីដែរមានទេវតាណាជួយកូនដូចរឿងលខោនបើគុំនៅមានប្តីបងទៅងាប់ស្អីបានដល់ពេលថ្ងៃមួយគាត់ត្រូវបានគាត់ក៏កាច់តម្រឹមគាត់បនយូរហើយនោះណាប្រហែលឆ្នាំហើយមិនបានស្រាប់តែដល់ថ្ងៃមួយគាត់បានគាត់កាត់តម្រឹមថាវាមកវានឹងបដោយចាក់បដោយទៅអញ្ចឹងកាត់ក្បាលតម្រូវមុខតោះណាកាត់ក្បាលតម្រូវមុខអារបៀបកាត់ក្បាលតម្រូវមុខខ្វះអីស្រុកយើងនេះកូនប្តីហ្នឹងពូធោះដូចមកពឹកអាចជាកំ្លែងលេងបន្តិចនិយាយថាថាគេទៀតដូចដែលហៅទៅសំបីទៅរឿងអាកាសធាតុហ្នឹងក៏មិនលើកលែងដែរពួកនោះខូចអាក្តៅមុនចង់បែកក្បាលហ្នឹងអត់មានណាគេចេញមកមកសំដាយរើទៅព្រៀងធ្លាក់ទេលោតែក្តៅហើយឆ្អែតឆ្អន់អាកាសធាតុគេព្យាករថ្ងៃប្រមាណភ្លៀងចាប់ដើមមានភ្លៀងតាមខែអាវាមិនភ្លៀងស្មើណាម្ដងខែនេះម្ដងខែនោះឯងចាប់ដើមចេញយកមុខមើលថាមើលថាគេព្យាករឲ្យថ្ងៃណាភ្លៀងអញ្ចឹងទៅថ្ងៃនោះឧទោខែតកែវត្រូវភ្លៀងឲ្យស្អែកខាងស្អែកឯងទៅទៅធ្វើណាធ្វើសោតធោះធ្វើរឹកធ្វើពៀទៅសម្បេនេះទៅចាក់ជុំភ្លៀងយកនោះមកបោកក្បាលដៃតានេះហើយតែអត់មានក្បាលមានត្រឹមបកឡើងលើនោះមានសាធុសាធុប្រមាណទៀតពួកអត់ក្បាលគេថាម៉ានទេគេថាវាអត់មានអត់យកក្បាលមកចឹងខឹងទេទៀតពួកអត់មានមែនជួយលើកតារឿងខុសខុសចឹងអានឹងថាកាត់ក្បាលតម្រូវមុខពួកផាន់ឯងមិនយល់អ្វីនឹងទៅមើលភេកតថាមនីចន្ទាតានឹងបកែអាកាត់ក្បាលតម្រូវមុខមេឃភ្លៀងធ្លាក់ថ្ងៃមុនគាត់ថាមែនចៃដន្យដោយសារជីកកងរបស់គាត់គាត់លោកមួយដែលគាត់លើកជើងទូលមុនណាតែលុយគ្នាមុននោះបានភ្លៀងមកដោយសារវានោះបានតែបាញ់ចំហ្នឹងត្រូវមែនចៃដន្យបាញ់ធូងត្រូវម្ដងទាំងពីរនោះពួកយកព្រះអាកាសធាតុនោះណាតាមឈ្មោះម្ដងតាមជួយឃោសនាទេខ្លាចពលរដ្ឋយើងមានកណ្ដៅងើបមុខឡើងវិញជួយជន់ឲ្យលិចជន់ខូណាកុំឲ្យងើបមុខរួចដឹកនាំទៅតាចង់ទៅនិយាយទៅគេរឹបយកកនោះអ្នកវិភាគភូមិសាស្ត្រនយោបាយគេថាយួនបែបមកខាងលិចឲ្យពួកស្រុកមិនសូវស្រួលស្រួលទេចេះតែងាកមកនឹងរហូតកេះម្ដងបន្តិចលើពេលយើងគេមិនសូវចង់ឲ្យយើងនឹងភ្ញាក់លឹកអីទេពួកតកៅក្នុងស្រុកនោះមិនដឹងជាសាសនាណាទេខ្លះនោះកើតនៅនឹងយូរហើយនោះវាជួយជន់ក្បាលអីឲ្យឈួតតារឿងយ៉ាងចឹងរិទ្ធបារមីតាណាយាយមែនទោះបីតែលោកយើងមានណាច់ក្នុងដៃធ្វើអ្នកដឹងនាំនេះតន្យាមួយខែមកឲ្យមានមួយមិនបាត់ទៅទាំងអស់ហ្មង
កើតច្បាប់ចាប់ដាក់គុករបស់បរិយឲ្យទៅនាំឈួតដឹងតែចូលមេត្រាហ្មងចងឲ្យជាប់មានរួចមួយណាណានាំរឿងឈួតឈួនមកដាក់ស្រុកខ្មែរហ្នឹងម្ដងមួយម្ដងមួយឲ្យវារៀងចាំត្រឡប់ទៅអ្នកស្រុកខ្លួនឯងកណ្ដាលសង្កេតតាំងពីដើមមិនដែលឃើញចេះយកប្រៀបបរទេសដតីយើងមិនមែនបរៀបពូជសាយើងយកប្រៀបគេទេយកប្រៀបខ្លួនឯងឯងឬយកប្រៀបគេវានៅតែជាអំពើខុសចឹងម្យ៉ាងយើងជាពុទ្ធសាសនាទៅផងយើងទៅរៀនចោះហីប៉ុន្តែនិយាយស្មោះត្រង់ដែលឃើញអ្នកក្រាន់បើអួតរឹតអួតអីបោះខ្មែរឯងណាមួយដែលទៅយកប្រៀបបរទេសបានទេដែលឃើញណាមួយជាបោកបរទេសបានហ្នឹងបោកថៃក្តីបោកសៀមក្តីបោកយួនអីដែលឃើញដែលយកប្រៀបចិនបានដែលយកប្រៀបយួនបានដែលយកប្រៀបថៃបានដែលឃើញមានមួយនេះនិយាយតែជាអបជាទៀតមិនមែនរៀនឲ្យយកប្រៀបគេទេតែឃើញអត់ទេប្រឡងបានតាពូចាស់នេះឯងស្រោតស្លោត្រង់ត្រង់មុខក្រៀមក្រៀមកំសត់ខ្លោតក្នុងស្រុកប្រឡងអានថានោះមិនដែរជាឃើញមានកណ្ដាលទីណាទៅយកប្រៀបបរទេសឲ្យចំណេញស្រុកបានដកណែសោះនិយាយត្រឡប់មកវិញអានឹងថាកាត់ក្បាលតម្រូវពួកនាងសុជាតាត្រូវដឹងមូលហេតុណាគាត់មានការយល់ឃើញមិនដឹងពីគាត់យល់ឃើញនឹងតាមណាមកទេគាត់មានជំនឿថាមានទេវតារសាដើមឈើហើយអាចជួយគាត់មានកូនបានប៉ុន្តែមិនមែនគាត់បន់ព្រៀងបានទេណាគាត់ប៉ងអញ្ចឹងយូរហើយណែបានទេប៉ុន្តែថ្ងៃមួយគាត់នៅរួមរស់មួយប្តីប្រពន្ធយូរទៅកងតាបានអញ្ចឹងណាដល់ពេលថ្ងៃគាត់បានគាត់កាត់តម្រឹមនោះមកថាមកវាអត្តពលទេវតាតែហាក់ផលជាក់ស្ដែងមកមកពីណាទេថាប្តីគាត់ឯនឹងគាត់បើគាត់អ្នកទាំងពីរនឹងមានបដក្របឈាមដល់គ្នាកើតកូនទេណាមិនចឹងឥឡូវនិយាយវិញអូថោថាបើគាត់មិនបនអូថោនោះនិយាយសើរឿងគាត់ថយក្រោយទេថាគាត់មិនបនសោះរឿងនាងសុជាតាក៏ដែរប៉ុន្តែប្រវត្តិសាស្ត្រកែបន្តិចគឺគាត់មិនដែរបនអីទេប៉ុន្តែគាត់នៅជាមួយប្តីគាត់គាត់នៅតែបានក្នុងគ្រូញុំតាទេវតានោះជួយកូនឯងប៉ុន្តែសាគាត់ជំនឿទៅអញ្ចឹងដល់ពេលគាត់បានគាត់កាត់តម្រឹមអញ្ចឹងមកកាត់តម្រឹមកាត់តម្រងមកថោមកវិញទេវតាមកវិញប្តីគាត់ហើយដល់ពេលគាត់ឃើញប្រសានពុទ្ធព្រះអង្គនិមន្តទៅក្រោតដើមឈើហ្នឹងគាត់ក៏យល់ថាព្រះអង្គជាទេវតាតែមកក៏បានជាហេតុធ្វើឲ្យគាត់នឹងថ្វាយទានដល់ព្រះអញ្ចឹងដែររឿងនាងសុជាតាតោះណាអានឹងជាត្រូវយល់អញ្ចឹងកុំឲ្យមិនយល់ហេតុផលអ្នកថាបកស្រាយកាត់យល់ប្រដេផ្ដាសណាស្អីក៏មកតែរឿងក្នុងលោកយើងត្រូវយល់ហេតុផលអញ្ចឹងមិនមកពីដើមជ្រៃទេ